សូមជម្រាបសួរបងប្អូនទាំងអស់គ្នានេះជាថ្ងៃអាទិត្យខ្ញុំនិងគ្រួសារបានទៅ Anaconda Adventure HQ បាទដើម្បីទៅរកទិញអីវ៉ាអីវ៉ាន់ខោអាវទៅលេង snow បងប្អូនហើយក៏បានអឺមើលរបស់របរមួយចំនួននៅទីនោះសូមបងប្អូនបងប្អូនតាមដានជាមួយនឹងខ្ញុំបាទដូចតទៅ បាទនេះគឺជាហាងដ៏ស្រស់ស្អាតរបស់គេបងប្អូន គេមានតាំងបង្ហាញនៅអឺកន្លែងស្ទូចត្រីក៏ដូចជាបង្រៀនយើងស្ទូចត្រីហើយលក់សន្ទូចលក់នុយលក់អឺអ្វីអ្វីផ្សេងផ្សេងដែលតាក់ទងទៅនឹងអឺការស្ទូចត្រីផងដែរបងប្អូន មានអឺប្រដាប់ប្រដាសម្រាប់អឺខ្សែសន្ទូចជាដើមបាទដូច្នេះអឺ អ្វីអ្វីក៏មាននៅទីនេះដែរបងប្អូន ហើយយ៉ាងមួយទៀតគឺអឺមានលក់ខោអាវទៅលេង snow បាទនេះគឺជារដូវត្រជាក់បាទអឺគេលក់ខោអាវទៅលេង snow បាទដូចបងប្អូនឃើញស្រាប់នេះគឺមានពណ៌ស្អាតស្អាតបងប្អូនហើយអឺតម្លៃថោកល្មមបាទមិនថ្លៃទេបាទអឺដូច្នេះអឺមានអាវខោក៏ដូចជាស្បែកជើងធំធំអឺដើម្បីការពារធាតុត្រជាក់នៅទីនោះបាទអឺខ្ញុំបាទបានទិញអាវនិងខោបានមួយចំនួនដែរបងប្អូនបាទនេះខណៈពេលនេះអឺយើងទាំងពីរនាក់បានអឺគិតលុយចេញពីហាងឲ្យបងប្អូន សូមអរគុណសូមជម្រាបលា។